ប៉ុនពិចារណាដាក់ពង្រាយមីស៊ីលល្បឿនលឿនជាងសម្លេងនៅឆ្នាំ2030ក្រសួងការពារជាតិរបស់ប្រទេសជប៉ុនកំពុងពិចារណាលើការដាក់ពង្រាយមីស៊ីលដែលមានល្បឿនលឿនជាងសម្លេងនៅឆ្នាំ2030ដើម្បីបង្កើនសមត្ថភាពវាយប្រហារតបតរបស់ខ្លួននេះបើតាមសារព័ត៌មាន Nikkei Business Daily បានរាយការណ៍នៅថ្ងៃប្រហោះទី3ខែតុលារបាយការណ៍បានបង្ហាញថាក្រសួងកំពុងស្វែងរកសមត្ថភាពប្រឆាំងនឹងការវាយប្រហារណាមួយខណៈដែលការឈ្លានពានរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនបានផ្លាស់ប្តូរបរិយាកាសសន្តិសុខពិភពលោកនិងការបាញ់មីស៊ីលជាបន្តបន្ទាប់របស់កូរ៉េខាងជើងនិងចលនាយោធារបស់ចិនបានគំរាមកំហែងប្រទេសជប៉ុនរបាយការណ៍បានបន្តថាមីស៊ីលល្បឿនលឿនជាងសម្លេងអាចហោះបានយ៉ាងហោចណាស់5ដងលឿនជាងល្បឿនសម្លេងនិងនៅលើគន្លងដែលប្រព័ន្ធការពារដែនអាកាសរបស់សត្រូវពិបាកស្ទាក់ចាប់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Fumio Kishida បានបង្កើនការចំណាយលើវិស័យយោធាខណៈលោក Kishida បានពណ៌នាសន្តិសុខនៅតំបន់អាស៊ីបូព៌ាថាផុយស្រួយបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនបានសន្យាថានឹងបង្កើនការចំណាយលើវិស័យផ្នែកការពារយ៉ាងច្រើនដើម្បីរៀបចំប្រទេសជប៉ុនត្រៀមសម្រាប់ជម្លោះក្នុងតំបន់គណៈបកប្រជាធិបតេយ្យសេរីដែលកំពុងកាន់អំណាចរបស់លោកនៅក្នុងសេចក្តីថ្លែងការណ៍បោះឆ្នោតសភាជាន់ខ្ពស់របស់ខ្លួនកាលពីខែកក្កដាបានសន្យាថានឹងបង្កើនការចំណាយលើវិស័យការពារជាតិថ្វេដងដល់ 2% នៃផលិតផលក្នុងស្រុកសរុបក្នុងរយៈពេល5ឆ្នាំនោះនឹងធ្វើឲ្យប្រទេសជប៉ុនក្លាយជាប្រទេសចំណាយខាងយោធាធំជាងគេទី3របស់ពិភពលោកនៅពីក្រោយសម្ព័ន្ធមិត្តធំរបស់សហរដ្ឋអាមេរិកនិងប្រទេសជិតខាងចិនជប៉ុនក្រុងនឹងកែប្រែយុទ្ធសាស្ត្រសន្តិសុខជាតិរបស់ខ្លួនក៏ដូចជាឯកសារការពារជាតិសំខាន់ៗផ្សេងទៀតនៅចុងឆ្នាំនេះយោងតាមសារព័ត៌មាន Nikkei បានឲ្យដឹងថាជំហររបស់ខ្លួនលើសមត្ថភាពវាយប្រហារតបតនិងមីស៊ីលលឿនជាងសម្លេងអាចត្រូវបានលើកឡើងនៅក្នុងឯកសារទាំងនោះរបាយការណ៍បានបន្ថែមថាប្រទេសជប៉ុនក៏អាចដាក់ពង្រាយមីស៊ីលរយៈចម្ងាយឆ្ងាយនៅក្នុងតំបន់ចំនួន3ជាមួយនឹងមីស៊ីល Tomahawk ដែលផលិតដោយសហរដ្ឋអាមេរិកដែលជាជំហានដំបូងក្នុងការបង្កើនសមត្ថភាពវាយប្រហាររបស់ខ្លួនផងដែរលើពីនោះ Nikkei បានបញ្ជាក់ថាប្រទេសជប៉ុនអាចធ្វើឲ្យប្រសើរឡើងនូវមីស៊ីលប្រឆាំងនាវាសម្រាប់ដំណាក់កាលទី2ដែលពង្រីករយៈចម្ងាយឆ្ងាយនៃការវាយប្រហារពី200ទៅ1000គីឡូម៉ែត្រខណៈមីស៊ីលល្បឿនលឿនជាងសម្លេងទំនងជាដំណាក់កាលទី3ដោយឡែកកាសែត Asahi បានរាយការណ៍នៅថ្ងៃប្រហោះថាប្រទេសជប៉ុនកំពុងពិចារណាបង្កើតនាវាមួយទឹកសម្រាប់ការបាញ់មីស៊ីលប្រឆាំងនាវា Type 11 Anti-ship Missile ដែលនឹងពិបាកសម្រាប់សត្រូវណាមួយក្នុងការតាមដានគូបញ្ជាក់ថាជប៉ុនបានបញ្ជាក់រួចហើយថាខ្លួនមានបំណងពង្រីកឥទ្ធិពលមីស៊ីលមានមូលដ្ឋាននៅលើដីដែលជាផ្នែកនៃយុទ្ធសាស្ត្រថ្មីដើម្បីផ្តល់លទ្ធភាពដល់យោធារបស់ខ្លួនក្នុងការវាយប្រហារគោលដៅឆ្ងាយឆ្ងាយទាំងនៅសមុទ្រនិងនៅលើដីបន្ថែមពីលើការបង្កើនស្តុកមីស៊ីលនិងអាវុធយុទ្ធភ័ណ្ឌផ្សេងទៀតយោធារបស់ជប៉ុនចង់អភិវឌ្ឍប្រព័ន្ធការពារតាមអ៊ីនធឺណិតសមត្ថភាពសង្គ្រាមអេឡិចត្រូម៉ាញេទិកនិងវត្តមានក្នុងលំហ